លោកប្រុសនេះជាការទី3របស់លោកប្រុស ចាំមើលហៅធ្វើបាបប៉ែនឹងមួយមើល លោកប្រុសថ្ងៃហ្នឹងយើងហត់ដូចណាព្រោះដើរពេញមួយថ្ងៃបងងាយទេ អត់អីបងយូរទៅលេងអី អឺអាប៉ែនេះនឹកដើមទៅហើមដល់ហ្មងណាអាយុវែងដល់កអីឮថាប៉ែនឹងខ្លាច់ពូចាំមើលហៅកន្លែងពូប៉ែនឹងម្ដងមើលចាំមើលអាប៉ែនឹងដល់ខ្លាច់ពូហ្មង អើយពូពូ លោកប្រុសកាត់អីហ្នឹង ពូពូពូ ខ្ញុំទៅមើលមើលមានណាលោកប្រុសស្លឹកឈើតា អូយខ្ញុំខ្វាន់តពូខ្ញុំខុសភ័យ បងអីខ្លាច់ពូ អេមីអណៃលេងអីដាក់លោកប្រុសឈួតឈួតចឹង អេនាងលេងឈួតឈួតចឹងនាងឯងដឹងថាខ្ញុំខ្លាចពូអត់ ញ៉ាំអត់ខ្វល់ទេ អេនាងនាងញ៉ាំរតនាមកនិយាយខ្ញុំសិនណា តោះលោកប្រុសកុំខ្វល់មួយមីអីមីគឺនាងឆ្នះតែប៉ុណ្្នឹងទេ ចាំមើលលើកក្រោយសងសឹកនាងម្ដង ម៉ែក៏មកពិសាវិញហើយ អូមកវិញកូនឯងឲ្យជំសួរប្រុសកូន ជម្រាបជំរាបសួរអើយលោក នាងកូនទៅស្គាល់ប្រុសហ្នឹងកូន ស្គាល់តែម៉ែម្នាក់ហ្នឹងឯងដល់ហៅខ្ញុំមិញហ្នឹងម៉ែ អេកុំមកគាត់លោកផងណា អេនាងនាងជិះម៉ូតូបុកខ្ញុំហើយនឹងរឿងខ្ញុំទៀតនាងណាជាអ្នកខុសជិះម៉ូតូមិនបើកភ្នែកទាំងស្លាក់ស្លោតណាមនុស្សដើរប៉ុនមនុស្សជិះម៉ូតូបុកមនុស្សទាំងរួមហើយមកបន្ទូខ្ញុំឯណាទៀត សំណាងឯងបាញ់ខ្ញុំអត់បុកយើងបាក់ជើងណា កូនលោកប្រុសកូនអឺលោកប្រុសឲ្យខ្ញុំសុំទោសកុំកាន់កូនស្រីខ្ញុំអីលោកប្រុស បាទអត់អីអីខ្ញុំមិនប្រកម្មទេមនុស្សចរិតអញ្ចឹង តោះឥឡូវលោកប្រុសខ្ញុំមកលោកប្រុសទៅមើលជាការបន្តទៀត អញ្ចឹងអីខ្ញុំទៅមើលចការភ្លេចសិនណា ចាលោកប្រុសចាសុំមួយប្រុសពីអ្នកអង្គុយតិចមើលមិនបានកូនឯងទៅនិយាយជាមួយមីប្រុសហ្នឹងគេមេយើងកូនគេតខែយើងការនិយាយស្ដីគ្រប់គេខ្លះទៅ មេអីមេអើយម៉ែសំខាន់ញ៉ាំចូលចិត្តអាប៉ែហ្នឹងឯង អេអត់ចូលចិត្តអីគេឡើងសង្ហាហើយគេមេយើងទៀត អើយនឹងសង្ហាថងណាយមើលមិនចូលភ្នែកគេមុខដូចចក់កាត់ហ្នឹងហ៎ ឥឡូវមេធ្វើការទៅទុកពុកទៅម៉ែធ្វើ នេះម៉ែមកហើយម៉ែ ចាកូនមកមេធ្វើការទៅណា ចាំម៉ែឡើយកុំទៅសិនទេយ៉ាង ចាកូនហើយកូននេះគ្មានចោលឲ្យឆ្លាស់ឆ្លាមមកសោះហើយ លោកប្រុសហ្នឹងណាសង្ហាដល់ហើយបើបានធ្វើជាសង្សារវិញណាហួយដឹងល្អប៉ុណ្ណា អេអត់ធ្វើការធ្វើអីទេតែត្រង់ដល់ណៃហ្នឹងគិតរឿងអីហ្នឹង យើងគិតដល់លោកប្រុសដែលឆ្លោះគ្នាជាមួយហ្នឹងណាគាត់ណាសង្ហាដល់ហើយបរោះក្នុងក្តីសម័យយើងហ្មង អើយនឹងសង្ហាថងណាយឲ្យតែអញគិតអញក្តៅមូម៉ៅហ្មងណាអើយតោះកុំនិយាយច្រើនតោះធ្វើការ អឺអឺ តោះ តោះលោកប្រុសអញ្ជើញដើរទៅមុខខ្ញុំណែនាំជាការទី2ឲ្យលោកប្រុសបានស្គាល់ទៀត បាទ លោកប្រុស ឈៀវហ្នឹងមិនមែនចការប៉ាខ្ញុំ បាទលោកប្រុសហ្នឹងឯងជាការទី2របស់លោកប្រុសនោះលោកប្រុសអញ្ជើញដើរទៅមុខទៀតហ្នឹងហើយមុខទៀត មីមីលោកប្រុសដើរមកហើយ ហើយកំពុងសោះអាប៉ែហ្នឹងផងឥឡូវជួបទៀតអញអើយ អេនាងនាងខែប៉ុណ្ណាគេ មានថាណាទៀតថៃលោកឯងហ្នឹង ណែនាងការងារមិនគិតធ្វើទេប្រយ័ត្នខ្ញុំឈប់នាងចោលខ្ញុំប្រាប់ឲ្យហើយ អូគិតតែខ្ញុំខ្លាចលោកឯងមែនយើងចង់ចាប់ជិតទៅគិតតែខ្ញុំខ្វល់មែន មីអាគាត់ជាតកែរបស់យើងនិយាយស្ដីអីឲ្យគោរពគាត់ផង អូញ៉ាំខ្វល់ឯងចរិតតកែអញ្ចឹងចឹងហ៎ បានហើយធ្វើការហើយខ្ញុំគ្មានពេលឆ្លោះមួយមនុស្សអត់ប្រយោជន៍ដូចជាអ្នកនាងទេតាំងឈៀវ លោកប្រុសខ្ញុំសុំទោសជំនួសមីហ្នឹងណាមីឆ្នះណាស់ក្នុងភូមិហ្នឹងមានអ្នកណាឆ្លោះជាមួយឈ្នះទេ អត់អីទេបងខ្ញុំមិនប្រកាន់ទេមនុស្សបែបហ្នឹង តោះលោកប្រុសលោកប្រុសនេះជាការទី3របស់លោកប្រុស ចាំមើលហៅធ្វើបាបប៉ែនឹងមួយមើល លោកប្រុសថ្ងៃហ្នឹងយើងហត់ដូចណាព្រោះដើរពេញមួយថ្ងៃបងងាយទេ អត់អីទេបងយូរទៅលេងអី អឺអាប៉ែនេះនឹកដើមទៅហើមដល់ហ្មងណាអាយុវែងដល់កអីឮថាប៉ែនឹងខ្លាច់ពូចាំមើលហៅកន្លែងពូប៉ែនឹងម្ដងមើលចាំមើលអាប៉ែនឹងដល់ខ្លាច់ពូហ្មង អើយពូពូ លោកប្រុសកាត់អីហ្នឹង ពូពូពូ ខ្ញុំទៅមើលមើលមានណាលោកប្រុសស្លឹកឈើតា អូយខ្ញុំខ្វាន់តពូខ្ញុំខុសភ័យ បងអីខ្លាច់ពូ អេមីអណៃលេងអីដាក់លោកប្រុសឈួតឈួតចឹង អេនាងលេងឈួតឈួតចឹងនាងឯងដឹងថាខ្ញុំខ្លាចពូអត់ ញ៉ាំអត់ខ្វល់ទេ អេនាងនាងញ៉ាំរតនាមកនិយាយខ្ញុំសិនណា តោះលោកប្រុសកុំ ខ្វល់មួយមីអីមីគឺនាងឆ្នះតែប៉ុណ្្នឹងទេ ជាមួយលើកក្រោយសងសឹកនាងម្ដងអូជាវនិយាយចឹងខ្ញុំសួរមួយមើលមិនណាធ្វើសីមីហ្នឹងគឺមានសង្សារដែរ អត់មានសង្សារទេលោកប្រុសព្រោះនាងឆ្នះណាស់ក្នុងភូមិនេះអ្នកណាក៏ហ៊ានញ៉ាយនាងដែរព្រោះនាងឆ្នះណាស់លោកប្រុសចាប់អារម្មណ៍មីហ្នឹង មានអីនាងពេលមើលយូរៗទៅគួរស្រឡាញ់តែតែតោះគាត់ឆ្នះបន្តិចតែមិនអីមើលខ្ញុំតាមញ៉ៃនឹងឲ្យបាន អឺថ្ងៃហ្នឹងត្រូវការពេលស្លឹកក្រូចស្លអូយឈ្ងុយម៉េច អឺឈ្ងុយមែនតា អូយមានអារម្មណ៍ដូចជាវិលមុខណា ម៉េចម៉េចអីគេគាត់ថាចាំគ្នាទៅឲ្យលោកប្រុសមកលោកប្រុសលោកប្រុសសម័យនោះណាចកា ធ្វើម៉េចមិនដួលមែន ចា ខ្ញុំនាំទៅ ប្រុសនៅនោះលោកប្រុស មិនណាផ្ទៃនៅណា លោកប្រុសនៅនេះនៅនេះ ម៉ៃម៉ៃនាងមកយាយម៉ៃ លោកប្រុសជួយយកអ្នកនាងទៅក្នុងសម្រាប់ហ្នឹង កុំយើង ហ៎មិនកាត់អីកូនដាក់សិនបងដាក់សិនអឺស្អីរឹបរេងរាទីមកកូន នេះលោកប្រុសនេះណា ម៉ៃម៉ៃ ម៉ៃ មកយាយម៉ៃ អូយដូចជាឈឺក្បាលណា ណាមីងម៉ៃដឹងខ្លួនទេមីង ដូចស្រួលកូន មកយាយម៉ៃមកទូខ្លួនហើយ ខ្ញុំមានបានធូរឯងបង អូកូនឯកូនម៉ែនៅភ័យចង់មកភ័យកូនព្រលឹងព្រលឹង4 10សពគ្រប់ចូលវិញមកកូនណា អឺណាមីងនិយាយចឹងបើសិនជាខ្ញុំចាប់ចិត្តលើស៊ីមីតែណាមីងគិតមិនដែរ ប៉ាក្មួយឯងនឹងមីងបានផ្សំគុំមីនិងក្មួយឯងតាំងពីនៅតូចទៅឆ្ងាយដល់ក្មួយ មិនមែនទេណាមីងហើយបានលោកប៉ាដែរនិយាយរឿងប្រាប់ខ្ញុំចឹងពេលដែលខ្ញុំទៅភ្នំពេញវិញខ្ញុំនឹងប្រាប់ប៉ាខ្ញុំឲ្យមកចូលស្ដីស្ដឹងមីតាមប្រពៃណីណាមីង ចាក្មួយ និយាយចឹងខ្ញុំជូនមីទៅសម្រាប់សិនណាមីង ចាចា អឺខ្ញុំខំមកស្រឡាញ់គាត់យូរហើយអត់ដឹងស្មានថាគាត់ជាគូដល់គ្នាសោះខកចិត្ត ចង់នឹងមានបងម្នាក់ទៀតតាអនឡាញមើលឃើញទេ បែរមកស្រឡាញ់ខ្ញុំដែរមែន ខ្ញុំលួចស្រឡាញ់ពិសេសយូរឯងតែខ្ញុំមិនហ៊ានសារភាព មកស្រឡាញ់គ្នាហ្មងអីចា ខ្ញុំសុំនាំពិសេសទៅញ៉ាំអីនៅខាងផ្លែសិនណា ចាក្មួយទៅហើយ តាស់ទៅហ្មងអីចា អីយយកូនកូនគេម្នាក់មកគូម្នាក់គូអត់តែឯងហ្នឹងអើយនៅម៉ៃប្រូទៀតឯងអញ